សូមជម្រាបសួរបងប្អូនសិស្សានុសិស្សទាំងអស់គ្នាដែលចូលមកកាន់ Channel ខ្មែរ Update យើងខ្ញុំថ្ងៃនេះខ្ញុំនឹងពំនាំនៅលំហាត់ Limit ថ្មីថ្មីចែកជូនបងប្អូនទាំងអស់គ្នាហើយលំហាត់នេះជាភាគទី9ខ្ញុំគិតថាខ្ញុំនឹងសិក្សាតែត្រឹមភាគទី10តែប៉ុណ្ណោះនៅលំហាត់ Limit ហើយដោយបញ្ចប់នៅលំហាត់ Limit បងប្អូនណាដែលអាចចង់ឲ្យខ្ញុំបង្រៀនអ្វីសូម Comment មកខាងក្រោមមកដើម្បីខ្ញុំរើសមតិភាគច្រើនខ្ញុំនឹងបង្រៀនបាទដល់អញ្ចឹងយើងចូលដល់លំហាត់ limit ជាបន្តទៀតលំហាត់ A យើងមានប៉ុណ្ណឹងលំហាត់ B ថ្ងៃហ្នឹងយើងសិក្សា3លំហាត់ចែកជូនបងប្អូនទាំងអស់គ្នាដើម្បីងាយស្រួលក្នុងការមើលដល់អញ្ចឹងយើងចូលដល់ចម្លើយដូចតទៅចម្លើយ A limit x ត្រឹក A A sin x ដល់ A លើ x គេបដល់ A គេបបាទបាទយើងពិនិត្យមើលវាឃើញរៀង0លើ0ដោយសារ x ត្រឹក a ជួសចូលកន្លែង x នេះស្មើ a ដល់ a ស្មើ0នេះក៏អញ្ចឹងដែររៀងរបស់វាគឺ0លើ0តែរៀង0លើ0ទៀតត្រូវដោះស្រាយថ្មីដោយសារយើងពិនិត្យឃើញថាភាគបែងនេះបងអូនភាគបែងវាចូលរូបមន្ត a គៀបដល់ b គៀបនេះអញ្ចឹងយើងឆ្លើយជាបន្តមកស្មើនឹងយើងឃើញថាអានឹងចូលរូបមន្ត a គៀបដល់ b គៀបវាស្មើនឹង a ដល់ b តា a ការ៉េបូក ab បូក b ការ៉េរូបមន្តបាទអូនដោយសារបាទដោយសារយើងឃើញថា limit x ត្រឹក a នេះហើយឃើញថា x ដល់ a អានេះ x ដល់ a ឃើញកតាដូចគ្នាបាទឃើញកតាដូចគ្នាអញ្ចឹងយើងអាចតាំងវាបានដូចនេះយើងតាំងមកតាំងកាមួយមកបាទតាំងការ x ស្មើដល់ a x ដល់ a តាំងការស្មើ x ដល់ a ខ្សែហ្នឹងខ្សែដូចគ្នាបងអូនហើយយើងនាំឲ្យមកនាំឲ្យ x ស្មើនឹងការបូក a យើងបោះ a មកខាងនេះមកបាទបានបូកកាលណា x ខត្រឹក a យើងយក x ខត្រឹក a ជួសចូលកន្លែង x ហ្នឹងមកវាស្មើនឹង a a ដល់ a a ដល់ a ស្មើ0នោះការខត្រឹក0បាទការខត្រឹក0ដូចនេះយើងបានបន្តទៀតបាទយើងបានបន្តទៀត limit x ត្រឹក a អាហ្នឹងយើងសេប្រធានវាមកវិញសិនបន្ទាប់មកស្មើនឹង limit k ខត្រឹក0កន្លែង x ខត្រឹក a យើងជួសដោយ k ខត្រឹក0ម្ដង sin x ដល់ a យើងជួសដោយ k ដោយសារ x ដល់ a យើងតាំងវាស្មើនឹង k បាទអានេះក៏អញ្ចឹងដែរ x ដល់ a ស្មើនឹង k បាទយើងឃើញថា x ការ៉េនេះយើងនិយាយថា x ចុះ x យើងនាំឲ្យ x ញ៉ាំនេះស្មើនឹង k បូក a កន្លែងណាយើងមាន x នេះយើងជួសដោយ k បូក a មកដូចជាអានឹងចឹងយើងជួសមកហើយលើកជា o ការ៉េធម្មតាបន្ទាប់មកយើងពិនិត្យឃើញថា limit k ខត្រឹក0នេះ sin k ឬ k ស្មើរូបមន្តនឹង limit x ត្រឹក limit x ខត្រឹក0 sin x ឬ x ស្មើនឹង1រូបមន្តវាស្មើជាបន្តទៀតអាហ្នឹងស្មើនឹង1យើងឃើញថា1លើអាម្ដុំហ្នឹងអាម្ដុំយើងពិនិត្យឃើញថា limit នេះ limit k ខត្រឹក0ជួសចូលកន្លែង k ដោយ0 0 k នេះ0 0អានេះយើងសល់ a ការ៉េអានេះ0វាស្មើនឹង a គុណ a នេះវាស្មើនឹង a ការ៉េដែរ a ការ៉េ3ដងមកចម្លើយរបស់វានេះ1ស្មើ a ការ៉េបូក a ការ៉េយើងឃើញថាវាដូចគ្នាដូចគ្នាអញ្ចឹងយើងអាចបូកវាបញ្ចូលគ្នាបានដូចនេះ a វាស្មើនឹង1លើ 3a ការ៉េ
បាទ1លើ 3a ការ៉េបាទបងប្អូនខ្ញុំសូមបញ្យលលឿនបន្តិចហើយដើម្បីកុំឲ្យវាពេលវេលាវាដើរលឿនពេកតែអញ្ចឹងយើងចូលដល់លំហាត់ b ជាបន្តទៅទៀតបាទលំហាត់ b ចំណោយយកវា limit x ត្រឹក1 1ដល់ x ការ៉េលើ sin phi x យើងបើយើងជួសជ្រើសរៀងរបស់វាជួសចូលដល់ឃើញរៀងរបស់វាគឺ0នៅ0ទៀតហើយ1ដល់1ស្មើ0 sin phi ស្មើនឹង1អេ sin phi ស្មើ0សំដៅបាទ sin phi ស្មើ0រៀងរបស់វាគឺ0លើ0តើយើងពិនិត្យឃើញថា1ដល់ x ការ៉េវាចូលរូបមុន a ការ៉េដល់ b ការ៉េហើយយើងឃើញហើយយើងអាចបំបែក sin phi x នេះជា sin ចូលរូបមុនមួយទៀត sin phi ដល់ alpha វាស្មើនឹង sin alpha ដូចនេះយើងឆ្លើយមកបាទ limit x ត្រឹក1យើងបំបែកវាជា2កតាមកអានេះយើងចូលរូបមុនទៅកោណមៀតsin phi ដល់ alpha វាស្មើនឹង sin alpha ដូចលើវិញដោយសារឃើញចឹងហើយយើងឃើញថា phi នេះវាដូចគ្នាយើងចាប់វាជាកតាមកចាប់វាជាកតាវាស្មើនឹង1ដល់ x បាទចាប់វាជាកតាស្មើនឹង1ដល់ x 1ដល់ x យើងឃើញថាកតាលើកតានេះវាដូចគ្នាដូចគ្នាយើងអាចតាំងវាបានទៀតហើយដូចនេះយើងបានតាំងកាមកយើងអាតាំងនេះដូចខ្ញុំបញ្យល់ហើយយើងចង់តាំងអីក៏បានអសអីក៏បានដែរបាទខ្ញុំចូលចិត្តតែតាំងកាតាំងកាស្មើ1ដល់ x បាទតាហ្នឹងហើយយើងទាញវា x មកវារបស់ x ទៅខាងនោះរុញកាមកខាងនេះវិញមកវាស្មើនឹង1ដល់កាបាទកាណា x ខិតត្រឹក1ខ្លាញ់ x ខិតត្រឹក1យើងជួសចូលដល់ x 1 1ដល់1ស្មើ0នោះកាខិតត្រឹក0បាទយើងបានទៀតមកយើងបាន b អាយើងដាក់ c ប្រធានវាមកវិញសិនហើយយើងស្មើនឹង limitk កត្រឹក0នេះអាឡៃ x កត្រឹក1យើងជួសដោយ k កត្រឹក0ដោយសារអាកតា1ដល់ x យើងតាំងដោយ k ដូចនេះយើងជួសចូលដោយ k មកហើយកន្លែងណា x នេះ x យើងទាញមិញវាស្មើនឹង1ដល់ k ជួសចូលមក1ដល់ k ហើយនេះវាតាំងដោយ k ដែរនេះ k ផៃផៃ k សរសេរបានដូចគ្នាបាទយើងឃើញថាលៃយ៉ាងណាដើម្បីចូលប្រមូលទៀតហើយ limitk កត្រឹក0នេះយើងលើយ៉ាងណាឲ្យចូលរួមមុនអានេះយើងអានេះគេឃើញថាមានផៃអានេះយើងមានតកាតែខ្វះផៃនេះយើងគុណនឹងផៃចាច់ផៃមកដើម្បីចូលរួមមុនបាទ1យើងគុណមកយើងអានឹងយើងផ្ដាច់មក1 + 1ដកាហើយយើងគុណនឹងផៃយើងត្រូវចាច់នឹងផៃវិញដើម្បីបបាត់វាចោលបាទយើងឃើញថាអានេះវាស្មើនឹង1គុណ1 + 1ដកាកាកត្រឹក0នេះចំណោយរបស់វាគឺស្មើនឹង2លើផៃបាទ b ស្មើ2លើផៃបាទជាចំណោយរបស់វានេះចូលលំហាត់ c ជាបន្តទៅទៀតមកលំហាត់ c limit x ត្រឹកផៃ1ដល់ sin x លើ2លើ x រើលើផៃដល់ x អូការ៉េយើងជួបបើចង់រៀងរបស់វាគឺរៀងរបស់វា0លើ0ទៀតហើយ1ដល់ sinphi លើ2 sin phi លើ2ស្មើនឹង1 1ដល់1ស្មើ0កាញ់ x នេះយើងជួសដោយ phi phi ដល់ phi ស្មើ0បាទរៀងរបស់វាគឺ0លើ0រៀង0លើ0តើគេដោះស្រាយធ្វើម៉េចបាទសូមតាមដានទាំងអស់គ្នា limit x ត្រឹក phi 1បាទយើងឃើញថា sin x លើ2នេះវាចូលរូបមុនចូលរូបមុនកុស phi លើ2ដល់ alphaវាស្មើនឹង sin alpha
កុសហើយលើ2ដល់អាហ្វាវាចូលរូបមន្តសិនអាហ្វាបាទចូលរូបមន្តសិនអាហ្វានេះជួលលើវិញមកអញ្ចឹងយើងជួដោយប៉ុណ្ណឹងហើយបន្ទាប់មកយើងដាក់អាភិបាយហ្នឹងរូមមកបាទយើងដាក់ភិបាយរូមដាក់ភិបាយរូមហើយយើងពិនិត្យមើលឃើញ x ដល់ f x ដល់ x នេះអានេះក៏ x ដល់ x ដែរឃើញវាជាកតាអញ្ចឹងបាទឃើញវាជាកតាអញ្ចឹងយើងអាចតាំងវាបានទៀតហើយនេះនេះយើងតាំងកាមកតាំងកាស្មើនឹងអាហ្នឹងសញ្ញាស្មើបាទស្មើនឹង x ដល់ x នេះកតាប៉ុណ្ណឹងយើងតាំងដោយ x ដល់ x ហើយយើងចង់ទាញរក x មកស្មើ x ដល់ k វិញនេះយើងបោះ x ខាងនោះរុញ k មកនេះនេះវាស្មើនឹង x ដល់ k កាលណា x ខិតត្រឹក x នោះ k វាខិតត្រឹក0បាទយក x ចុះចូលមកវាស្មើនឹង x ដល់ x ស្មើនឹង0នេះ k ខិតត្រឹក0យើងបានជាបន្តទៀតទៀតបានសេលីមីត x ត្រឹក x ហ្នឹងយើងដាក់វិញអត់ដែរមកបន្តមកស្មើlimit នេះ x ត្រឹក x ចុះចូលមកស្មើនឹង k ខិតត្រឹក0 1ដកកុសយើងតាំងវិញវាស្មើនឹង k អាកតានេះស្មើនឹង k នេះ k លើ2អានេះក៏តាំងឲ្យ k ដែរកតា k អូការ៉េមកបាទយើងឃើញថា1ដកកុស k លើ2នេះវាចូលរូបមុន1ដកកុស x ស្មើនឹង2 sin ក្រេ x លើ2បាទនេះយើងឃើញថាចូលរូបមុន limit k ខិតត្រឹក0នេះចូលរូបមុន1ដកកុសកាលើ2នេះវាស្មើនឹង2 sin ការ៉េកាលើ2ហ្នឹងហើយលើ2ទៀតយើងតម្រូវពីបែអឹងយើងគុណចម្រាស់មកវាស្មើនឹងកាលើ4បាទកាលើ4យើងដោយយើងមើលពីបែវាស្មើនឹងកាការ៉េយើងលៃយ៉ាងណាដើម្បីឲ្យវាដូចគ្នាចូលរូបមន្តដូចនេះអានេះវាមាន4អានេះយើងអត់4យើងត្រូវចែកនឹងកាលើ4ដើម្បីឲ្យវាចូលរូបមន្តកាលើ4លើជាអូការ៉េដោយសារបាទដោយសារ4ការ៉េស្មើនឹង16ធ្វើម៉េចឲ្យបាត់វិញបាត់ឲ្យឃើញការការ៉េវិញអញ្ចឹងត្រូវតែគុណនឹង1លើ16គុណ1លើ16ដើម្បីឲ្យបាត់ណានេះវិញ4ការ៉េនេះ16បាទយើងឆ្លើយបន្តទៀតដោយសារអានេះយើងចូល9វាស្មើនឹង1បាទស្មើនឹង1 1គុណ2បាន2 2គុណ1បាន2ដែរ2លើ16យើងសម្រួលបានសម្រួលបានស្មើនឹង1លើ8នេះបាទចម្លើយរបស់វាគឺស្មើនឹង1លើ8បាទលំហាត់ទាំង3នេះសូមចប់តែប៉ុណ្ណេះហើយសង្ឃឹមថាបងប្អូននឹងអាចចូលនឹងការបញ្ចូលរបស់ខ្ញុំហើយបងប្អូនណាដែលមិនទាន់បានចុច Subscribe នោះសូមចុច Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពីយើងខ្ញុំជាបន្តទៀតបាទដូចនេះ Channel Khmer Update សូមជម្រាបលាសូមអរគុណ